សូមអារម្មណ៍ពិតម៉ែម៉ែមើលកូនផ្ទាល់ដៃមួយមើលជាពិសេសម៉ែដែលមើលកូនតែពីរនាក់ប៉ាប៉ាអត់មានអ្នកជួយសោះហ្មងណាអារម្មណ៍បែបម៉េចដែរម៉ែ What? ខាងនេះឥឡូវកើតខ្លាចជាម៉ែស្លន់ហើយស្លន់គ្រប់ពេលវេលានិយាយមែនអត់ចង់លោទេប៉ុន្តែពេលខ្លះគ្រាន់តែចង់សុំ space បន្តិចសម្រាប់ដើម្បីមានកម្លាំងយកពេលវេលាទៅមើលអូនតទៀតធ្វើកិច្ចការងារផ្ទះដែលមួយថ្ងៃមួយថ្ងៃធ្វើអត់ចេះហើយហ្នឹងណាតែអត់សោះហ្មងអត់មានពេលវេលាសោះហ្មងហ៊ានតែចង់បាន space បន្តិចដូចខ្ជិលបន្តិចណាអីអីកដូចភ្នំរឹតតែលើសពីស្លន់នឹងទៀតកាលពីមានអូនតែមួយនិយាយពីល្អូអើយល្អូមួយថ្ងៃមួយថ្ងៃនិយាយពីល្អូតែរឿងកូនថាត្អូនពិបាកនោះពិបាករណាគេពិបាកមិនដល់ទេ មានណែកូនចាប់ផ្ដើមចូលសាលាម៉ែនេះចាប់ផ្ដើមនឹកឃើញអូយពេលអូននៅទូចគូឲ្យស្រឡាញ់ម៉េះចង់បានអូនមួយទៀតឥឡូវបានមកមួយទៀតហើយមិនដែរល្អូដែរមែន។